អរសួស្តីអ្នកនរគ្នាថ្ងៃនេះយើងនៅមករៀន២ភេទថៃមើលពាក្យដែលពាក្យនេះគឺថាអ្នកនរគ្នាប្រហែលជាច្រើនគ្នាដែរហើយប៉ុន្តែខ្ញុំនឹងចង់បកឧទាហរណ៍ជាពាក្យខ្លីៗបន្តិចហើយពាក្យនេះមានថាគិនគិនគិននឹកអាចប្រែថាហូបឬក៏ញ៉ាំតែយោងតាមពាក្យតាមពាក្យនេះប្រែថាស៊ីនឹងឯង បាទហូបហ្មងពិនពាក្យគេមួយទៀតថាថានថានข้าวនឹងនិយាយជាមួយអ្នកដែលមានអាយុច្រើនជាងឬក៏ថានអ្នកធំជាងតែធម្មតាមួយអ្នកធម្មតាឬក៏មិត្តភក្តិអីឬក៏និយាយជាធម្មតាគេប្រាកគេនឹងបែរអត់អីទេគេអត់ប្រកាន់ទេហើយឧទាហរណ៍ជាប្រយោគឆាន់កំឡុងกินข้าวอยู่ค่ะឆាន់កំឡុងกินข้าวอยู่ค่ะប្រែថាខ្ញុំកំពុងតែហូបបាយចា កំពឡាំងគេនឹងមិនន័យថាកំពុងញ៉ាំໃຫ້ឆាន់ហ្នឹងជំនួសឲ្យពាក្យខ្ញុំដាច់ប្រែឆាន់ហ្នឹងប្រែជាមួយនឹងមនុស្សស្រីតែគេទូទៅឆ្លបឃើញមនុស្សប្រុសគេប្រាប់ដែរតែអត់សូវព្រឺមិនងាយទេតែបើឆាន់ហ្នឹងអូហ្វិសលទូទៅគេគឺស្រីហើយខែហ្នឹងក៏ពាក្យបចប់អឺខាងចុងរបស់មនុស្សស្រីដែរ